ញ៉ាំស្រាជាមួយដល់គោហើយនឹងក៏សក់អត់ស្វឹងទេដល់អ្នកទាំងអស់គ្នាញ៉ាំប៊ីយាខ្លាចស្វឹងធ្វើអត់ប៉ុន្តែតិចនិចនឹងគឺអត់ស្វឹងទេខ្ញុំឃើញវីដេអូរបស់គេធ្វើឯណាហើយគ្រឿងផ្សំរបស់គេគឺងាយងាយអ្នកទាំងអស់គ្នានៅក្នុងទូនៅអ្នកទាំងអស់គ្នាអញ្ចឹងយើងដាក់ទឹកកកហើយដាក់ជាមួយនឹងហនុមាននិយាយទៅស្រាដែលខ្ញុំយកមកគឺហនុមានអ្នកទាំងអស់គ្នាដោយសារនៅផ្ទះមានហនុមានអូតំងខ្លាំងមែនតើ ពេញចុងក្រោយដែលគេថាអត់ឲ្យស្រវឹងគឺមានតែសក់អ្នកទាំងអស់គ្នានៅពេលយើងដាក់ទៅសក់មួយទៅដោះគោថាញ៉ាំមួយស្រាទៅវាកាត់អាជាតិស្រវឹងរបស់ស្រាហើយញ៉ាំទៅធ្វើអត់សូវយើងស្រវឹងទេតោះឡើយដល់ទៅយោតកតទៅនឹងបញ្ហាកាពះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាជាមួយនឹង Probiotic Care Plus របស់ចាសុភាព30និយាយទៅគឺវាសម្រួល flow នៅក្នុងកាពះពោះវៀនយើងបានល្អខ្លាំងមែនតើអ្នកទាំងអស់គ្នាសម្បូរពពួកវីតាមីនទៅ support ក៏ដូចជាទ្រទ្រង់បញ្ហាតកតទៅនឹងកាពះពោះវៀននៅក្នុងខ្លួនរបស់យើងហើយបន្តមកទៀតគឺខ្ញុំញ៉ាំជាមួយនឹង NAD Plus របស់ចាសុភាពដូចគ្នាទៅវីតាមីន NAD Plus នឹងគឺពន្យាភាពចាស់បានល្អខ្លាំងមែនតើវាទៅជួសជុលក៏ដូចជារូលដល់ DNA ឲ្យក្មេងជាងវ័យតែម្ដងសំខាន់វាជួយថែទាំបេះដូងសរសៃឈាមស្បែករបស់យើងស្រស់ស្អាតតែម្ដងសំខាន់ NAD Plus នឹងគឺជំនួយខ្លាំងមែនតើអ្នកទាំងអស់អ្នកទាំងអស់គ្នាមានបញ្ហាតាក់ទងនឹងប្រព័ន្ធភាពស៊ាំប្រព័ន្ធរបត់ឈាមឯអ្នកទាំងអស់គ្នាញ៉ាំបានជាមួយនឹង NAD Plus របស់ចាសុភា គឺគេថាញ៉ាំតែសក់ជាមួយនឹងប៉មចឹងជាផ្លែគីវីទាំងអស់គ្នាគាត់តែឃើញ trend នឹងភ្លាមទាំងអស់គ្នាក៏សាក់តាមគេមើលចង់ដឹងថាចេញគីវីមែនតើអត់ពេលញ៉ាំទៅទាំងអស់គ្នាមានអីណាអាចទទួលយកបានចឹងជាផ្លែគីវីមែនតើណាមកក៏សាក់ raspberry ជាមួយនឹងទឹកឃុំទាំងអស់គ្នាលើថាចេញទៅពាំងបញ្ជូរមិនចំពោះអានេះវិញទាំងអស់គ្នាដូចអត់ចេញសោះហ្មងមានអារម្មណ៍ថាដូចទេយកបាច់សាក់ណាបន្តមកទៀតទាំងអស់គ្នាទៅសក់ជាមួយនឹងស្ករសចេញជាទឹកសក់ផ្អែមណាតែពេលដាក់មកទៅឬទាំងអស់គ្នាដូចមែនតើមកទាំងអស់គ្នាអាចសាក់បានទេមកដំបូងអត់សូវដឹងទេទាំងអស់គ្នាទៅខាំពីម៉ាត់ទេមិនដឹងក៏សាក់ផ្លែប៉ោមជាមួយនឹងទឹកឃុំទាំងអស់គ្នាចេញជាទឹកសក់សើតែពេលញ៉ាំទៅទាំងអស់គ្នាអត់ចេញទេមានអារម្មណ៍ថាខុសហ្មងបងប្អូនកុំសាក់ដូចខ្ញុំមើលអត់ឆ្ងាញ់ទេសាក់ទីផ្លែឈើចំចំទៅញ៉ាំទៅទាំងអស់គ្នាបើធិញយកអាហ្នឹងមកសាក់ដូចខ្ញុំចង់ក្រោយជាមួយនឹងសៃមឹកជាមួយនឹងសារ៉ាយទាំងអស់គ្នាចេញជាត្រីសាម៉ុនទាំងអស់គ្នាមានអីចេញត្រីសាម៉ុនមែនតើណាឆ្ងាញ់ណាស់ទាំងអស់គ្នាអាចទិញយកទៅសាក់បានអស់ពីធ្វើការហត់មួយថ្ងៃទាំងអស់គ្នាមកដល់ផ្ទះវិញភ្លាមក៏ភ្លេចដែរបើជាមួយនឹងម៉ាស៊ីលីជាម៉ាជួយផ្ដល់សំណើមលើមុខយើងជាពិសេសធ្វើឲ្យមុខយើងសភ្លឺថ្លាទៀតអូនគ្រាន់តែបិទម៉ាស់នឹងមួយស្លឹកស្មានដល់បងប្អូនទៅបញ្ចូលវីតាមីនមុខម្ដងពីទឹក essence វិញគឺថាច្រើនខ្លាំងមែនតើហ្មងពួកបងប្អូនដែលមានស្បែកមុខរោជាពិសេសស្បែកមុខស្ងួតក៏អាចប្រើប្រាស់ម៉ាស់នេះបានដែរតែបងប្អូនដែល make up អត់សូវឆាប់ចូលដូចខ្ញុំអញ្ចឹងបិទម៉ាស់នឹងរយៈពេល5នាទីមុននឹង make up បើនិយាយពី make up វិញគឺថាចូលល្អមែនតើតពីខ្ញុំទុកចោលរយៈពេល5នាទីពេលខ្ញុំបកចេញពីនិយាយពីថាស្លាញ់ស្បែកមុខខ្លួនឯងខ្លាំងមែនតើហ្មងទាំងអស់គ្នាស្បែកមុខខ្ញុំគឺថ្លាដូចកញ្ចក់ហ្មងពេលបិទម៉ាស់នឹងហើយបងប្អូនចង់បានមុខសភ្លឺថ្លាអញ្ចឹងភ្លេចបិទជាមួយនឹង mask Silly ទាំងអស់គ្នាបន្ទាប់ពីខ្ញុំបិទជាមួយនឹង mask Silly ហើយក៏ភ្លេចដាក់ជាមួយនឹង night cream Silly night cream មកមានពីរទំហំទាំងអស់គ្នាមានតែខ្លងធំជាមួយនឹងខ្លងតូចបងប្អូនដែលមានបញ្ហាមុខមុនមុខខ្មុំមុខសរសៃក្រហមមុខលាក់ស៊ីជាប់កណ្ដាលកូនកែលែងឡើងជាពិសេសមុខខ្មៅស្អាតអាចប្រើប្រាស់ជាមួយនឹង Silly night cream នេះបានគុណភាពវិញគឺស័ក្តិសមជាមួយតម្លៃទាំងអស់គ្នាគឺតម្លៃសមរម្យមែនតើ Silly night cream ដែរផ្ដល់ទៅលើគុណភាពជូនចំពោះបងបងមកបើបងប្អូនចង់ទិញសាអាចសាក់ជាមួយនឹងខ្លងតូចបានប៉ុន្តែចង់ចំណេញទាំងអស់គ្នាទិញខ្លងធំទៅគឺថាចំណេញខ្លាំងមែនតើចឹងបើសិនជាអ្នកគ្នាចង់បានមុខសភ្លឺថ្លាមកដលងបាត់មុនបាត់ជាប់មកកុំភ្លេចជាមួយនឹង Silly night cream ញ៉ែញ៉ែតាមគេហ៎ហ៎ឥឡូវឲ្យផលមួយហើយសុកសុកយកស៊ីនេះបោកនោះស៊ីនោះបោកនេះឥឡូវទៅជាអញ្ចឹងហ្នឹងឯងតាមគេហ៎ឯង អូសុំគេងសុំវិលមុខខ្ញុំបងប្អូនទាំងអស់គ្នាបន្ទាប់ពីញ៉ាំអានោះមកចូលគ្នាហើយគឺខ្ញុំវិលមុខចង់ពោលចំណីតិចអីតិចមិនទាំងអស់គ្នាឃើញគេត្រែតណោះមានណាទាំងអស់គ្នាមុខមាត់ឡើងស្លេកហ្មងហើយបិទថ្ងាសបិទអីឡើងក្តៅខ្លួនឡើងពេញហ្នឹងហ្មងសូមសម្រាប់តិចសិនទាំងអស់គ្នាទៅមុខអត់ហួចទេដោយសារតែញ៉ាំអាហ្នឹងច្រើនពេកចូលព្រោះអីខ្ញុំមិនច្រើនមិនមែនតែនហ្មងណាបងប្អូនចង់ដឹងរសជាតិណាមួយអញ្ចឹងធ្វើតែមួយមួយបានទាំងអស់គ្នាកុំញ៉ាំមិនដូចខ្ញុំអញ្ចឹងបន្ទាប់ពីឃើញមកខ្លួនឯងស្លេកពេកទាំងអស់គ្នាកុំឲ្យមាត់យើងស្លេកពេកក៏សម្រាប់ទិញក្រែមជេឲ្យយកមកលាបទាំងអស់គ្នាយើងហ្នឹងប្រើពីរកូដចូលគ្នាតែម្ដងបងប្អូនដែលមានមាត់បញ្ហាមាត់ស្ងួតមាត់ផេះមាត់មានសំណើមអាចសាកប្រើប្រាស់ជាមួយនឹងក្រែមជេឲ្យបានទាំងអស់គ្នាមានកូដ01និងកូដ02មានពីរពណ៌ប្រតិកូជាមួយនឹងពណ៌ផ្កាឈូកអញ្ចឹងណាបងប្អូនទាំងអស់គ្នានេះសូមទីលេខកូដ01យកមកលាបសិនទាំងអស់គ្នានិយាយពីថាល្អប្រើខ្លាំងមែនពិសេសក្រែមហ្នឹងផ្ដល់សន្តិភាពទៅតាមកណ្ដាលខ្លួនរបស់យើងទៀតខ្ញុំលាបទាំងអស់គ្នាមានតែគេដឹងថាយើងឈឺតែនិយាយទៅគឺថាលាបមានសំណើមល្អខ្លាំងមែនតើហ្មងជារៀងរាល់ថ្ងៃទាំងអស់គ្នាតែប្រើប្រាស់ជាមួយនឹងកូដ01រហូតតែនេះសូមមិចពីរពណ៌ចូលគ្នាចង់ដឹងថាស្អាតមិនដែរទាំងអស់គ្នាលាបឲ្យបកតបក្បាលចេញទាំងអស់គ្នាមានតែគេយើងឈឺទេបើសិនជាបងប្អូនកំពុងតែស្វែងរកក្រែមជាបាបបេមកធ្វើឲ្យមកស្អាតទាំងអស់គ្នាកុំភ្លេចជាមួយនឹងក្រែម JL គឺល្អប្រើ